ពូទីនមានបញ្ហាធំហើយអ្នកវិភាគចំណាញសុខភាពសង្ស័យលោកពូទីនមានជំងឺខួរក្បាលបងប្អូនជិតទីគ្រប់រອບអានបើនិយាយអំពីប្រធានាធិបតីពូទីនដែលជាប្រធានាធិបតីរុស្ស៊ីដ៏មានអំណាចនៅក្នុងប្រទេសរុស្ស៊ីក៏ដូចជាជាប្រទេសមហាអំណាចលើពិភពលោកទី2ផ្នែកកងទ័ពបន្ទော်ពីសារដ្ឋអាមេរិកនៅពេលថ្មីថ្មីនេះរុស្ស៊ីកំពុងតែប្រមានធุนធុន ទៅកាន់ບັນດາປະເທດທີ່ຈ стран ບໍ່ហ៊ានລູກໃດໂລກນឹងປາບປາສກອບນ ્યુક્ ລີເອໄດ້ທີ່ຈະກອບປາໄຫຼໂລກຈັດການຈົ່ມປູອຸເຄຣນតែម្ដងໃຫ້ນឹងຈັດການຈົ່ມປູປະເທດដែលហ៊ានລູກໃດນោះຢ່າງນັ້ນກະດ oi ຈົ່ມປູໂລກຟລາດິເມຍປູຕິນໃນពេលថ្មីໆນີ້ບໍ່ຍ້ອງទៅຕາມແນວວິພាកພແນກນະໂຍບາຍກະໂດຍជាເລື່ອງរ៉ាវរបស់លោកປູຕິນដែលເກးតាមດ້ານຕ່າງពីດ້ານរហូតដល់ចប់ គឺមានលក្ខណៈមិនប្រកបក្តីយ៉ាងច្រើនដែលនេះសបញ្ជាក់ឲ្យឃើញថាលោកពូទីនកំពុងតែមានបញ្ហាគូក្បាលពេលនេះមានសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីកំពុងតែក ඩා ខ្លាំងឡើងខ្លាំងឡើងហើយក៏មានបញ្ហាមួយទៀតដែលមហាជននឹងមានចំណាប់អារម្មណ៍ខ្លាំងបងប្អូននោះគឺសុខភាពរបស់លោកប្រធានាធិបតីរុស្ស៊ីផ្លាឌីមលូទីនតែម្ដងបើយងទៅតាមសារព័ត៌មាន អន្តរជាតិដេសានបានចោទសាយថាលោកពូទីនត្រូវបានកេតចោទប្រកាសថាគឺធ្លាប់ធ្វើកាវាកាត់ជំងឺម៉ារីកនិងមានជំងឺឌីប្រេសិនថែមទៀតផងហើយនឹងជំងឺខួរក្បាលថែមទៀតតើលោកពូទីនក comp តើមានជំងឺខួរក្បាលមែនទេតាមប្រវត្តិវិទូអ្នកវិភាកនយោបាយគឺលោកវើឡៃសូលូវៃលោកបានបញ្ជាក់នឹងអះអាងថា តំណាងតំណែងរុស្ស៊ីលោក Vladimir Putin កាលពីអំឡុងឆ្នាំ2020គឺធ្លាប់ប្រកាសព្យាបាលផ្នែកជំងឺមហារីកនិងមានរោគសញ្ញាជំងឺខួរក្បាលថែមទៀតផងដែរបើយោងទៅតាមខ្សែវីដេអូរបស់លោក Putin ហាក់បីដូចជាបានបញ្ជាក់បានបញ្ជាក់អំពីជើងរបស់លោកដែលធ្វើចលនាអត់ឈប់ឈរហើយម្រាមដៃរបស់លោកគឺញ័រតតាត់ហើយគាត់នឹងហាក់បីដូចជាមានជំងឺ ជាចាប់នៅពេលដែលគាត់កាន់ដៃជើងនៅលើកៅអីនិងក compong តែអង្គុយហើយលោកក៏បាននិយាយទៀតថាខ្ញុំនឹងមិនដែលមិនមិនមិនជាវិចារណិតទេប៉ុន្តែវាគឺជាការរណៃវិនិច្ឆ័យគូឲ្យចាប់អារម្មណ៍មួយទៅលើរាងកាយតាមផ្នែកចិត្តសាស្ត្រហើយនឹងការវិភាគបែបនេះ ក៏មិនធ្វើឲ្យខ្ញុំនឹងមានសິດនៅក្នុងករណីមើលក្រមសិលាធម៌នៅក្នុងការបង្ហាញអំពីសកលភាពទាំងអស់នេះដែរប៉ុន្តែសម្រាប់ការធ្វើរោគវិនិច្ឆ័យអានឹងប្រកាសជាមានករណីបាត់បង់ជីវិតតើជំងឺโรคផ្លាឌីមីពុទីនេះវាជាការពិតដែរឬទេប្រកាសអាននេះវិញ ក៏លោកបានលើកឡើងអំពីបញ្ហារបស់លោកពូទីនដែរបើយោងទៅតាមសារព័ត៌មាន The National បានលើកឡើងថា Depression គឺជាជំងឺខួរក្បាលដែលមានរោគសញ្ញាញ័រញ័រនិងរៀងរឹងរឹងរីឯជំងឺ Depression គឺជាជំងឺមានបញ្ហាខួរក្បាលហើយជាពិសេសវាពិបាក DJ នៅក្នុងនោះគឺកោបពិបាកវិនិច្ឆ័យដែរហើយវានឹងក៏អាចនាំឲ្យមានជំងឺសរសៃប្រសាទផ្នែកខួរក្បាលតាមទីផងដែរហើយតាមសារព័ត៌មាននោះសានបានបញ្ជាក់ថាវាគឺជាជំងឺរោគសញ្ញាផ្លូវចិត្តរួមទាំងជំងឺបាក់ទឹកចិត្តការកេងមន្ទួលនិងការចោះខោយនៃការយល់ដឹង តាមទៀតហើយនៅក្នុងនោះផងដែរវាមានក្រប lang គឺបានចេញការបដិសេធយ៉ាង맹ម៉ាត់ចំពោះការអះអាងបែបនេះថាលោកពូទីននឹងមានជំងឺប្រាក ೇಷ ិននិងជំងឺឌី ਫ 레សិននោះហើយแนะនាំពាក្យលោកឌីណេត្រីភីកៅលោកបាននិយាយថាលោកពូទីនមានសុខភាពល្អធម្មតា មិនដូចការលើកឡើងរបស់អ្នកវិភាគនោះទេដូចជនព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like